សួរបង បាទសួស្តី ឬថាមួយរយៈបញ្ហាទៅលើ Alphard មានបញ្ហាច្រើនបងដូចជាការឆ្លងភ្លើងដូចជាការខុសកៅអីបងបងអាចបញ្ជាក់បានតិចទេ បាទទទួលស្គាល់បាទខ្ញុំលើច្រើនបាទទាក់ទិនជាមួយនឹងភ្ញៀវមួយចំនួនដែលគាត់ធ្វើការ call មកខាងត្រាក់ Top Auto យើងខ្ញុំដែលគាត់តែងតែសួរថាបងឡាន Alphard ហ្នឹងបញ្ហាម៉ាស៊ីនត្រជាក់មាន auto អត់បាទប្រព័ន្ធភ្លើងហ្នឹងឆ្លងអត់បាទអីមុខមាន auto អត់ឬក៏ជើង air ហ្នឹងមានអត់អញ្ចឹងដើម្បីស្រាយចម្ងល់ថ្ងៃនេះខ្ញុំសូមបាទនិយាយនៅក្នុងឡានតែម្ដងបាទជីសួរមែនតើបាទ Alphard ណាសំណួរទី1គាត់ចង់សួរថា Alphard ហ្នឹងតើមានបញ្ហាឆ្លងភ្លើងឬក៏អត់សម្រាប់ Top Auto យើងខ្ញុំគឺសូមបញ្ជាក់ថាអត់មានទេបាទបញ្ហាភ្លើងគឺយើងធានាគុណភាពធ្វើពីជប៉ុនមកផ្ទាល់បាទសូម្បីតែចង្កូតនេះក៏ដោយបាទយើងអាចធ្វើការបង្វិលបានគឺមានសភាពស្ងាត់ស្ងាត់ជ្រាបមកមកបាទហើយនៅលើប្រព័ន្ធភ្លើងគឺអត់មានលោតឆេកឬក៏លោតកូដអីផ្សេងៗទេបាទហើយមានបងប្រុសមួយនោះក៏សួរទៀតបងដាក់ scan ចូលទៅចេញកូដអីឬក៏មានព័ត៌មានឡានហ្នឹងគ្រប់ជុំអត់ថាឡានចកូតស្ដាំនៅជប៉ុនមិនចកូតឆ្វេងនៅអញ្ចឹងគឺអត់មានបញ្ហាទាំងអស់បាទទាក់ទិនជាមួយនឹងម៉ាស៊ីនត្រជាក់វិញណាយើងមើលណាបាទម៉ាស៊ីនត្រជាក់គឺមានប្រព័ន្ធភ្លើងគឺ auto ទាំងអស់មិនចាំបាច់ជិះបាន4ដល់នាទីបានម៉ាស៊ីនត្រជាក់ដំណើរការឬក៏អត់ដើរទេបាទស្តង់ដាដែល Top Auto ធ្វើគឺធានាជូនគុណភាពដោយសារ Top Auto គឺជាឃ្លាំងយន្តដែលនាំចូលពីជប៉ុនផ្ទាល់ធ្វើការត្រឡប់ចកូតពីជប៉ុនមកផ្ទាល់ហើយនេះមួយទៀតចំណុចរសើបណាបាទទាក់ទិនជាមួយនឹងកន្លែងខាងក្រោមនេះណាបាទខ្ញុំសូមបញ្ជាក់ថាកែជើង air បាទអញ្ចឹងបងប្អូនសម័យមើលថាឡានបើសិនជាអត់មានជើង air ដើម្បីសោកចូល air ដើម្បីការពារធូលីដីទេប្រើរយៈពេលខ្លីតែប៉ុណ្ណោះនឹងស្ទះកញ្ចែកត្រជាក់ឯងអញ្ចឹងម៉ាស៊ីនត្រជាក់របស់បងប្អូនប្រកាសជាបញ្ហាអញ្ចឹងខ្ញុំសូមបញ្ជាក់ថា Top Auto គឺធ្វើឡានពីជប៉ុនមកគឺមានបច្ចេកទេសខុសពីឃ្លាំងគេទាំងអស់បាទអញ្ចឹងសម្រាប់ព័ត៌មានលម្អិតដូចជាព័ត៌មានទាក់ទិនជាមួយនឹងបច្ចេកទេសរបស់រថយន្តបាទសូមបងប្អូនទាក់ទងមកខាង Top Auto ខ្ញុំនឹងជម្រាបជូនបងប្អូនផ្ទាល់តែម្ដងទាក់ទងជាមួយនឹងបច្ចេកទេសឡានទាក់ទងជាមួយនឹង option ឡានហើយនឹងតម្លៃដោយសារ Top Auto គឺជាឃ្លាំងរថយន្តដែលនាំចូលពីជប៉ុនផ្ទាល់អញ្ចឹងធានាគុណភាពធានាម៉ាស៊ីនប្រព័ន្ធភ្លើងបោកលេខ3ខែជូនបាទសូមអរគុណបាទ។